Khoan đây cửa chu. Mm-hmm.
ជាក់ហ្នឹងបងប្អូនអើយទៅខាងនោះសិនអូដំណាំខ្ញុំណា save នៅក្នុងនេះអូនៅក្រាងប់អស់ហើយនេះណានេះនេះមាន heat នេះអងប់នេះហូចឆោចនេះសាច់ខ្ញុំក្រោយម្ដងមើលអូនេះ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 វ៉ាអឺអឺអឺមកជាប់អានេះនេះវិញហ្នឹង feel up បាត់ចិត្តឈឹងយណាអឺអូនោះផ្ទះតកោឌូព្រូជាការខ្ញុំអីបងប្អូនមើលតិចតិចអូខេជាកែកចកចេញលេងការហើយនៅនោះកែកចកតិចតិចហើយតែរត់ឆុងកាហ្វេញ៉ាំតិចសិនបងប្អូនឆុងកាហ្វេសិនណាខ្វេអីអូអូចេះមកគលបញ៉េនេះចុចយកណានេះច្រើនតិចនេះមកកែវនេះពេញបឹកយូមកដល់នេះនេះខាងក្រោយបងប្អូនអើយមិញនោះក្រោយខាងនោះនេះក្រោយខាងនេះពីក្រោយពីមុខរុំទៅដល់តកនោះមើលត្រឿងនេះត្រឿងត្រឿងកណូងខ្លាយជាត្រឿងតកហ่าដូចជាក្រានខ្ញុំហ่าលុយទៅញ៉េនោះក៏ចុះអានោះត្រឿងពាក់ឲ្យជូរតិចតិចអស់ក៏ចុះខ្ញុំអូខេបងប្អូនបានណាជា